សូមជម្រាបសួរមិត្តអ្នកស្ដាប់ថ្ងៃនេះយើងនឹងមកស្វែងយល់អំពីប្រធានបទជម្លោះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងប្រវត្តិសាស្ត្រមូលហេតុនិងភាពតានតឹងដែលបន្តរហូតដល់សព្វថ្ងៃជម្លោះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងគឺជាជម្លោះនយោបាយសន្តិសុខនិងអ៊ីដេអូឡូស៊ីដែលមានឫសគល់ជ្រាលជ្រៅក្នុងប្រវត្តិសាស្ត្រសង្គ្រាមត្រជាក់និងការប្រកួតប្រជែងអំណាចអន្តរជាតិបន្ទាប់ពីប្រទេសកូរ៉េទទួលបានឯករាជ្យពីអាណានិគមជប៉ុនក្នុងឆ្នាំ1945ប្រទេសនេះត្រូវបានបែងចែកជាបណ្ដោះអាសន្នតាមខ្សែទី38ដោយសហភាពសូវៀតគ្រប់គ្រងភាគខាងជើងនិងសហរដ្ឋអាមេរិកគ្រប់គ្រងភាគខាងត្បូងប៉ុន្តែការបែងចែកនេះបានក្លាយជាអចិន្ត្រៃយ៍ដោយសារភាពខុសគ្នាខ្លាំងផ្នែកប្រព័ន្ធនយោបាយនិងអ៊ីដេអូឡូស៊ីគឺរបបកុម្មុយនីសផ្ដាច់ការនៅភាគខាងជើងនិងប្រព័ន្ធប្រជាធិបតេយ្យទីផ្សារសេរីនៅភាគខាងត្បូងជម្លោះបានផ្ទុះឡើងជាសង្គ្រាមកូរ៉េចាប់ពីឆ្នាំ1950ដល់ឆ្នាំ1953ដែលបញ្ចប់ត្រឹមកិច្ចព្រមព្រៀងឈប់បាញ់មិនមែនជាសន្ធិសញ្ញាសន្តិភាពផ្លូវការទេដូច្នេះប្រទេសទាំងពីរនៅតែស្ថិតក្នុងស្ថានភាពសង្គ្រាមតាមផ្លូវច្បាប់រហូតដល់សព្វថ្ងៃមូលហេតុសំខាន់ដែលធ្វើឲ្យភាពតានតឹងបន្តមានរួមមានការប្រកួតប្រជែងផ្នែកប្រព័ន្ធនយោបាយនិងភាពស្របច្បាប់នៃរដ្ឋទាំងពីរដែលភាគីនីមួយៗអះអាងថាជាតំណាងត្រឹមត្រូវនៃប្រទេសកូរ៉េទាំងមូលការខ្វះទំនុកចិត្តផ្នែកសន្តិសុខការដាក់កងទ័ពយ៉ាងច្រើននៅតំបន់អវសាន DMZ និងជាពិសេសបញ្ហាកម្មវិធីអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងដែលភាគខាងជើងចាត់ទុកថាជាឧបករណ៍ធានាសុវត្ថិភាពរបស់ខ្លួនខណៈកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិមើលថាជាការគំរាមកំហែងដល់សន្តិសុខតំបន់និងពិភពលោកលើសពីនេះជម្លោះក៏ត្រូវបានបន្តដោយបរិបទភូមិសាស្ត្រនយោបាយអន្តរជាតិដែលមានការប្រកួតប្រជែងឥទ្ធិពលរវាងអំណាចធំៗដូចជាសហរដ្ឋអាមេរិកចិននិងរុស្ស៊ីដែលធ្វើឲ្យបញ្ហាកូរ៉េក្លាយជាផ្នែកមួយនៃសមិទ្ធផលអំណាចតំបន់អាស៊ីបូព៌ាទោះបីជាមានកិច្ចចរចានិងសញ្ញាផ្សះផ្សាខ្លះៗក្នុងរយៈពេលខ្លីដូចជាកិច្ចប្រជុំកំពូលនិងកិច្ចសហប្រតិបត្តិការមនុស្សធម៌កន្លងមកក៏ដោយភាពមិនទុកចិត្តគ្នាការបន្តអភិវឌ្ឍសមត្ថភាពយោធានិងសម្ពាធអន្តរជាតិបានធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរនៅតែស្ថិតក្នុងស្ថានភាពតានតឹងប៉ុន្តែមិនផ្ទុះសង្គ្រាមដែលជាលក្ខណៈនៃជម្លោះយូរអង្វែងនិងស្មុគស្មាញបំផុតមួយនៅលើពិភពលោកសព្វថ្ងៃនេះជម្លោះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងអាចឈានដល់កម្រិតផ្សេងៗគ្នាពីភាពតានតឹងនយោបាយធម្មតារហូតដល់ហានិភ័យនៃជម្លោះយោធាធ្ងន់ធ្ងរប៉ុន្តែភាគច្រើនវាត្រូវបានគ្រប់គ្រងឲ្យស្ថិតនៅក្រោមកម្រិតសង្គ្រាមពេញលេញជាក់ស្ដែងប្រទេសទាំងពីរនៅតែស្ថិតក្នុងស្ថានភាពឈប់បាញ់តាំងពីឆ្នាំ1953មិនមែនជាសន្តិភាពផ្លូវការទេដូច្នេះភាពមិនទុកចិត្តគ្នានៅតែមានខ្លាំងជម្លោះអាចកើតឡើងជាកម្រិតទី1គឺជាការប្រកួតប្រជែងផ្នែកនយោបាយនិងការផ្សព្វផ្សាយប្រឆាំងគ្នាការធ្វើសម្ពយុទ្ធយោធានិងការបាញ់មីស៊ីលសាកល្បងដែលបង្កើនភាពតានតឹងផ្លូវចិត្តនិងសន្តិសុខតំបន់កម្រិតទី2អាចជាការប៉ះទង្គិចតាមព្រំដែននិងការបាញ់ប្រហារខ្នាតតូចនៅតំបន់អវសាន DMZ ឬតំបន់សមុទ្រដែលធ្លាប់កើតឡើងម្ដងម្កាលប៉ុន្តែមិនទាន់បន្តទៅជាសង្គ្រាមធំកម្រិតទី3ដែលជាហានិភ័យធ្ងន់បំផុតគឺសង្គ្រាមយោធាពេញលេញដែលអាចទាក់ទាញអំណាចធំៗចូលរួមដូចជាសហរដ្ឋអាមេរិកគាំទ្រកូរ៉េខាងត្បូងនិងចិនឬរុស្ស៊ីមានទំនាក់ទំនងជិតស្និទ្ធជាមួយកូរ៉េខាងជើងហើយស្ថានភាពនេះនឹងប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខតំបន់អាស៊ីបូព៌ានិងសេដ្ឋកិច្ចពិភពលោកលើសពីនេះប្រសិនបើជម្លោះឡើងដល់កម្រិតប្រើអាវុធនុយក្លេអ៊ែរដែលកូរ៉េខាងជើងមានសមត្ថភាពនោះនឹងក្លាយជាវិបត្តិអន្តរជាតិដ៏ធំទោះយ៉ាងណាអ្នកវិភាគភាគច្រើនជឿថាសង្គ្រាមពេញលេញមានឱកាសកើតឡើងទៀតព្រោះភាគីទាំងអស់ដឹងថាតម្លៃខាតបង់នឹងធ្ងន់ធ្ងរខ្លាំងហើយអំណាចធំ
ក៏ព្យាយាមគ្រប់គ្រងស្ថានភាពមិនឲ្យហួសការគ្រប់គ្រងដូច្នេះចំនួនកូរ៉េទាំងពីរនឹងបន្តស្ថិតនៅក្នុងស្ថានភាពតានតឹងប៉ុន្តែគ្រប់គ្រងបានលុះត្រាតែមានព្រឹត្តិការណ៍ធំមួយដែលធ្វើឲ្យមានតុល្យភាពនយោបាយនិងសន្តិសុខបំផ្លាញចំនួនរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងមានសក្តានុពលអាចបង្កឲ្យវិបត្តិអន្តរជាតិធំមួយប៉ុន្តែឱកាសឈានដល់សង្គ្រាមលោកពេញលេញត្រូវបានចាត់ទុកថាទាបព្រោះមានកត្តាច្រើនដែលរារាំងការពង្រីកជម្លោះជាចម្បងអំណាចធំៗដូចជាសហរដ្ឋអាមេរិកចិននិងរុស្ស៊ីសុទ្ធតែមានផលប្រយោជន៍ក្នុងការរក្សាស្ថិរភាពតំបន់ហើយមិនចង់ឲ្យជម្លោះឡើងដល់កម្រិតដែលប៉ះពាល់ដល់សេដ្ឋកិច្ចនិងសន្តិសុខពិភពលោកជាពិសេសគោលការណ៍ការបង្ហាញអំណាចទប់ស្កាត់គ្នាទៅវិញទៅមកមានតួនាទីសំខាន់ព្រោះការចូលរួមសង្គ្រាមធំអាចនាំទៅកាន់ការប្រើអាវុធទំនើបឬសូម្បីតែអាវុធនុយក្លេអ៊ែរដែលនឹងបង្កការខាតបង់ធ្ងន់ធ្ងរដល់ភាគីទាំងអស់លើសពីនេះប្រទេសចិនដែលជាដៃគូសំខាន់របស់កូរ៉េខាងជើងក៏មិនចង់ឲ្យមានសង្គ្រាមនៅជិតព្រំដែនរបស់ខ្លួនខណៈសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក៏ព្យាយាមគ្រប់គ្រងវិបត្តិមិនឲ្យហួសការគ្រប់គ្រងទោះយ៉ាងណាជម្លោះអាចនឹងពង្រីកទៅជាសង្គ្រាមលោកប្រសិនបើមានកត្តាបង្កឲ្យអំណាចធំៗចូលរួមដោយផ្ទាល់ដូចជាការផ្ទុះសង្គ្រាមពេញលេញនៅឧបទ្វីបកូរ៉េដែលទាក់ទាញកងទ័ពអាមេរិកចិននិងរុស្ស៊ីចូលប្រយុទ្ធការគណនាខុសឬហេតុការណ៍ចៃដន្យដែលបង្កការឆ្លើយតបយោធាដោយរហ័សនិងការកើនឡើងដល់កម្រិតប្រើអាវុធនុយក្លេអ៊ែរដែលអាចបង្ខំឲ្យប្រទេសធំៗចូលរួមការពារឬតបស្នងប្រសិនបើការប្រកួតប្រជែងអំណាចសកលរវាងប្លុកនយោបាយធំៗកាន់តែតានតឹងហើយវិបត្តិកូរ៉េក្លាយជាចំណុចប៉ះទង្គិចផ្ទាល់រវាងពួកគេនោះហានិភ័យនៃសង្គ្រាមទ្រង់ទ្រាយធំអាចកើតឡើងដូច្នេះទោះបីជាឧបទ្វីបកូរ៉េជាតំបន់មានហានិភ័យខ្ពស់ផ្នែកសន្តិសុខក៏ដោយការភ័យខ្លាចចំពោះផលវិបាកធ្ងន់ធ្ងរនិងផលប្រយោជន៍រួមក្នុងការរក្សាស្ថិរភាពបានធ្វើឲ្យភាគីធំព្យាយាមទប់ស្កាត់មិនឲ្យជម្លោះនេះពង្រីកទៅជាសង្គ្រាមលោកជម្លោះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងមានផលប៉ះពាល់យ៉ាងខ្លាំងដល់តំបន់អាស៊ានផ្នែកសន្តិសុខសេដ្ឋកិច្ចនិងនយោបាយតំបន់ទី1ផ្នែកសន្តិសុខតំបន់អាស៊ានត្រូវប្រឈមមុខនឹងភាពមិនប្រកបវិជ្ជាព្រោះប្រសិនបើភាពតានតឹងនៅឧបទ្វីបកូរ៉េកើនឡើងឬមានការសាកល្បងមីស៊ីលនិងអាវុធនុយក្លេអ៊ែរជាបន្តបន្ទាប់វាអាចបង្កការភ័យខ្លាចនិងការប្រកួតប្រជែងអាវុធក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលប៉ះពាល់ដល់បរិយាកាសសន្តិសុខរបស់ប្រទេសអាស៊ានទី2ផ្នែកសេដ្ឋកិច្ចអាស៊ានអាចរងផលប៉ះពាល់ដោយសារតំបន់អាស៊ីបូព៌ាគឺជាមជ្ឈមណ្ឌលសេដ្ឋកិច្ចសំខាន់របស់ពិភពលោកហើយប្រសិនបើមានវិបត្តិឬសង្គ្រាមនឹងប៉ះពាល់ដល់ខ្សែសង្វាក់ផ្គត់ផ្គង់ពាណិជ្ជកម្មការវិនិយោគនិងទីផ្សារហិរញ្ញវត្ថុដែលអាចធ្វើឲ្យសេដ្ឋកិច្ចប្រទេសអាស៊ានធ្លាក់ចុះទី3ផ្នែកនយោបាយនិងភូមិសាស្ត្រនយោបាយជម្លោះកូរ៉េធ្វើឲ្យការប្រកួតប្រជែងឥទ្ធិពលរវាងអំណាចធំដូចជាសហរដ្ឋអាមេរិកនិងចិនកាន់តែខ្លាំងឡើងហើយអាស៊ានអាចប្រឈមមុខនឹងសម្ពាធក្នុងការជ្រើសរើសឬធ្វើតុល្យភាពនយោបាយរវាងអំណាចទាំងនេះលើសពីនេះប្រសិនបើមានវិបត្តិធ្ងន់ធ្ងរអាស៊ានអាចត្រូវប្រឈមនឹងបញ្ហាមនុស្សធម៌ដូចជាជនភៀសខ្លួននិងតម្រូវការជំនួយអន្តរជាតិទោះយ៉ាងណាជម្លោះនេះក៏ធ្វើឲ្យអាស៊ានមានតួនាទីសំខាន់ក្នុងការជាវេទិកាការទូតនិងកិច្ចសន្ទនាសន្តិសុខតំបន់ដូចជាតាមរយៈ ASEAN Regional Forum ដែលជួយលើកកម្ពស់ការចរចានិងការកាត់បន្ថយភាពតានតឹងដូច្នេះជម្លោះរវាងកូរ៉េទាំងពីរមិនត្រឹមតែជាបញ្ហាទ្វេភាគីទេប៉ុន្តែមានឥទ្ធិពលផ្ទាល់និងដោយប្រយោលលើស្ថិរភាពសេដ្ឋកិច្ចនិងតុល្យភាពអំណាចរបស់តំបន់អាស៊ានទាំងមូលអាស៊ានត្រូវត្រៀមលក្ខណៈយ៉ាងប្រុងប្រយ័ត្ននិងមានយុទ្ធសាស្ត្រចម្រុះដើម្បីឆ្លើយតបនឹងហានិភ័យពីជម្លោះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងព្រោះវិបត្តិនេះអាចប៉ះពាល់ទាំងសន្តិសុខសេដ្ឋកិច្ចនិងស្ថិរភាពតំបន់ជាចម្បងអាស៊ានគួរពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខនិងការផ្លាស់ប្តូរព័ត៌មានរវាងប្រទេសជាសមាជិកដើម្បីតាមដានស្ថានភាពនិងត្រៀមទប់ស្កាត់ហានិភ័យដែលអាចពង្រីកមកតំបន់អាស៊ីអាគ្នេយ៍ទី2អាស៊ានត្រូវរក្សាតួនាទីជាអង្គការមជ្ឈមភាព
និងការទូតសន្តិភាពដោយលើកកម្ពស់វេទិកាសន្ទនាដូចជា ASEAN Regional Forum ដើម្បីជំរុញការចរចា ការកាត់បន្ថយភាពតានតឹង និងការកសាងទំនុកចិត្តរវាងភាគីពាក់ព័ន្ធ ទី3 ផ្នែកសេដ្ឋកិច្ច អាស៊ានគួររៀបចំផែនការប្រយុទ្ធនឹងហានិភ័យដូចជាការប្រែប្រួលខ្សែសង្វាក់ផ្គត់ផ្គង់ ការធ្លាក់ចុះនៃពាណិជ្ជកម្ម និងការវិនិយោគដោយពង្រឹងទីផ្សារក្នុងតំបន់ និងបង្កើនភាពធន់នៃសេដ្ឋកិច្ចក្នុងស្រុក លើសពីនេះ អាស៊ានគួរត្រៀមផែនការមនុស្សធម៌ក្នុងករណីមានវិបត្តិធ្ងន់ធ្ងរ ដូចជាការគ្រប់គ្រងជនភៀសខ្លួន ការផ្គត់ផ្គង់ជំនួយបន្ទាន់ និងការសហការជាមួយអង្គការអន្តរជាតិ ជាពិសេស អាស៊ានត្រូវរក្សាគោលការណ៍នយោបាយតុល្យភាព និងអព្យាក្រឹតភាពក្នុងការទំនាក់ទំនងជាមួយអំណាចធំៗដូចជាសហរដ្ឋអាមេរិក ចិន និងរុស្ស៊ី ដើម្បីជៀសវាងការចូលរួមក្នុងការប្រកួតប្រជែងអំណាច ដូច្នេះ ការត្រៀមលក្ខណៈរបស់អាស៊ានគួរផ្អែកលើការពង្រឹងសន្តិសុខ ការទូតសន្តិភាព ភាពធន់សេដ្ឋកិច្ច និងការឆ្លើយតបមនុស្សធម៌ដើម្បីធានាស្ថិរភាព និងការអភិវឌ្ឍប្រកបដោយចីរភាពរបស់តំបន់ក្នុងស្ថានភាពអន្តរជាតិដែលមិនប្រកបប្រជា នៅក្នុងតំបន់អាស៊ាន ប្រទេសដែលរងផលប៉ះពាល់ខ្លាំងពីជម្លោះរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូង គឺជាប្រទេសដែលមានទំនាក់ទំនងសេដ្ឋកិច្ច ការវិនិយោគ និងសន្តិសុខយ៉ាងជិតស្និទ្ធជាមួយអាស៊ីបូព៌ា និងអំណាចធំៗ ជាពិសេសប្រទេសសិង្ហបុរី វៀតណាម ថៃ ម៉ាឡេស៊ី និងឥណ្ឌូនេស៊ី ត្រូវបានចាត់ទុកថាជាប្រទេសដែលអាចរងផលប៉ះពាល់ខ្លាំងជាងគេ ប្រទេសសិង្ហបុរីជាមជ្ឈមណ្ឌលហិរញ្ញវត្ថុ និងពាណិជ្ជកម្មអន្តរជាតិ ដូច្នេះភាពតានតឹងនិងវិបត្តិនៅឧបទ្វីបកូរ៉េអាចបង្កឲ្យទីផ្សារហិរញ្ញវត្ថុ និងចរន្តវិនិយោគមានការប្រែប្រួលខ្លាំង វៀតណាម និងថៃមានទំនាក់ទំនងខ្សែសង្វាក់ផលិតកម្ម និងពាណិជ្ជកម្មជាមួយកូរ៉េខាងត្បូងយ៉ាងជិតស្និទ្ធ ជាពិសេសក្នុងវិស័យអេឡិចត្រូនិក ឧស្សាហកម្ម និងការវិនិយោគ ដូច្នេះ ប្រសិនបើមានវិបត្តិ បញ្ហាសេដ្ឋកិច្ច និងការនាំចេញអាចរងផលប៉ះពាល់ភ្លាមៗ ប្រទេសម៉ាឡេស៊ី និងឥណ្ឌូនេស៊ីក៏អាចរងផលប៉ះពាល់តាមរយៈការធ្លាក់ចុះនៃពាណិជ្ជកម្ម ថាមពល ទំនិញដើម និងចរន្តវិនិយោគពីតំបន់អាស៊ីបូព៌ា លើសពីនេះ ប្រទេសដែលមានទំនាក់ទំនងការទូត ឬប្រវត្តិទំនាក់ទំនងជាមួយកូរ៉េខាងជើង ដូចជាម៉ាឡេស៊ី និងវៀតណាម អាចប្រឈមនឹងសម្ពាធនយោបាយអន្តរជាតិបន្ថែម ប្រសិនបើភាពតានតឹងកើនឡើង សម្រាប់ប្រទេសអាស៊ានដែលមានសេដ្ឋកិច្ចតូចជាងដូចជាកម្ពុជា ឡាវ និងមីយ៉ាន់ម៉ា ផលប៉ះពាល់ភាគច្រើននឹងកើតឡើងដោយប្រយោលតាមរយៈការធ្លាក់ចុះសេដ្ឋកិច្ចតំបន់ ការវិនិយោគ និងទេសចរណ៍ ដូច្នេះ ទោះបីជាប្រទេសអាស៊ានទាំងអស់អាចរងឥទ្ធិពលក៏ដោយ ប្រទេសដែលពឹងផ្អែកខ្លាំងលើពាណិជ្ជកម្ម ការវិនិយោគ និងប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិ នឹងជាប្រទេសដែលរងផលប៉ះពាល់ខ្លាំងជាងគេ ប្រសិនបើស្ថានភាពអន្តរជាតិឈានដល់កម្រិតដែលប្រទេសក្នុងតំបន់អាស៊ានត្រូវបង្ខំចិត្តជ្រើសរើសភាគីមួយជាដាច់ខាត រវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូង តាមការវិភាគផ្នែកផលប្រយោជន៍យុទ្ធសាស្ត្រ សេដ្ឋកិច្ច និងសន្តិសុខ ជម្រើសដែលសមស្របជាងគេគឺកូរ៉េខាងត្បូង មូលហេតុសំខាន់គឺកូរ៉េខាងត្បូងមានទំនាក់ទំនងសេដ្ឋកិច្ចយ៉ាងជិតស្និទ្ធជាមួយប្រទេសអាស៊ាន ដោយជាដៃគូវិនិយោគធំ មជ្ឈមណ្ឌលបច្ចេកវិទ្យា និងជាប្រភពសំខាន់នៃពាណិជ្ជកម្ម ទេសចរណ៍ និងជំនួយអភិវឌ្ឍន៍ លើសពីនេះ កូរ៉េខាងត្បូងជាប្រទេសដែលមានប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរី និងការចូលរួមយ៉ាងសកម្មក្នុងស្ថាប័នអន្តរជាតិ ដែលស្របទៅនឹងទិសដៅអភិវឌ្ឍន៍ និងការរួមបញ្ចូលសេដ្ឋកិច្ចរបស់អាស៊ាន ផ្នែកសន្តិសុខ កូរ៉េខាងត្បូងមានទំនាក់ទំនងជាមួយសហរដ្ឋអាមេរិក និងសម្ព័ន្ធមិត្តអន្តរជាតិ ដែលជាដៃគូសន្តិសុខ និងសេដ្ឋកិច្ចសំខាន់សម្រាប់ប្រទេសអាស៊ានជាច្រើន ខណៈកូរ៉េខាងជើងស្ថិតក្រោមទណ្ឌកម្មអន្តរជាតិ និងមានកម្មវិធីនុយក្លេអ៊ែរដែលបង្កការព្រួយបារម្ភដល់សន្តិសុខតំបន់ និងពិភពលោក លើសពីនេះ ការជ្រើសរើសកូរ៉េខាងត្បូងនឹងជួយអាស៊ានរក្សាការចូលរួមក្នុងប្រព័ន្ធសេដ្ឋកិច្ច និងពាណិជ្ជកម្មសកល ដោយជៀសវាងហានិភ័យនៃការរងទណ្ឌកម្ម ឬការបាត់បង់ទំនាក់ទំនងជាមួយដៃគូអន្តរជាតិផ្សេងៗ ដូច្នេះ បើទោះបីជាគោលការណ៍ដើមរបស់អាស៊ានគឺអព្យាក្រឹតភាពក៏ដោយ បើត្រូវជ្រើសរើសជាដាច់ខាតពីទស្សនៈផលប្រយោជន៍យុទ្ធសាស្ត្រ និងអភិវឌ្ឍន៍រយៈពេលវែង កូរ៉េខាងត្បូង
គឺជាជម្រើសដែលមានអត្ថប្រយោជន៍និងហានិភ័យទាបជាងសម្រាប់តំបន់អាស៊ានជាទូទៅប្រជាជននៅក្នុងតំបន់អាស៊ានមានទស្សនវិជ្ជមាននិងពេញចិត្តចំពោះកូរ៉េខាងត្បូងច្រើនជាងកូរ៉េខាងជើងប៉ុន្តែគួរយល់ថាមនុស្សភាគច្រើនមិនមានបំណងស្ថិតនៅក្រោមប្រទេសណាមួយទេព្រោះប្រទេសអាស៊ានទាំងអស់មានអធិបតេយ្យភាពនិងចង់រក្សាឯករាជ្យរបស់ខ្លួនទស្សនវិជ្ជមានចំពោះកូរ៉េខាងត្បូងកើតឡើងពីកត្តាចម្បងជាច្រើនដូចជាឥទ្ធិពលវប្បធម៌ដូចជា K-pop K-drama ភាពយន្តនិងម៉ូដដែលមានប្រជាប្រិយភាពខ្លាំងនៅអាស៊ីអាគ្នេយ៍ការវិនិយោគនិងឱកាសការងារពីក្រុមហ៊ុនកូរ៉េខាងត្បូងដូចជា Samsung, Hyundai, LG ជាដើមការអភិវឌ្ឍបច្ចេកវិទ្យាការអប់រំនិងកម្មវិធីផ្លាស់ប្តូរសិស្សនិស្សិតផ្ទុយទៅវិញកូរ៉េខាងជើងមានទំនាក់ទំនងជាមួយអាស៊ានតិចណាស់និងត្រូវបានគេមើលឃើញថាជាប្រទេសបិទខ្លួនមានសេដ្ឋកិច្ចខ្សោយនិងមានភាពតានតឹងផ្នែកសន្តិសុខដោយសារកម្មវិធីអាវុធនុយក្លេអ៊ែរដែលធ្វើឲ្យការយល់ឃើញជាសាធារណៈមិនសូវវិជ្ជមានដូច្នេះប្រសិនបើនិយាយពីការពេញចិត្តនិងភាពទាក់ទាញផ្នែកវប្បធម៌សេដ្ឋកិច្ចនិងគុណភាពជីវិតប្រជាជនអាស៊ានភាគច្រើនមានទំនោរចូលចិត្តនិងសហការជាមួយកូរ៉េខាងត្បូងច្រើនជាងប៉ុន្តែគោលបំណងសំខាន់របស់ប្រជាជននិងរដ្ឋាភិបាលក្នុងតំបន់គឺការរក្សាឯករាជ្យនិងកិច្ចសហប្រតិបត្តិការជាមួយប្រទេសជាច្រើនមិនមែនការស្ថិតក្រោមអំណាចរបស់ប្រទេសណាមួយឡើយសូមអរគុណមិត្តអ្នកស្ដាប់យើងនឹងជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណ